ថតបងចាំថតខ្ញុំអ្នកស្ទៀនកាន់នំមកនោចិត្តឡើងចូលឡានអើយអត់បានទេអាសត្វអូយចាំឲ្យពូអូយដល់នំខ្ញុំទៀតឲ្យមើលចូលឡានមើលដល់ចាំមកនំខ្ញុំទៀតឲ្យហើយចាំឲ្យបើចាក់លូឡើងហើយបើចាក់មកបើគេចាក់នំអីអមនំអីនំនេះធំកាត់ទូទូទៅបោះបោះទៅបោះបោះចូលហ៊ុនទៅបោះវិញចូលចូលបោះបោះបោះនោះលោកដាយដាយយ៉ាមកមកទៅទៀតចាក់មកមកចូលមកទៅមើលនោះទៀតហ្នឹងចូលអីអីទៀតទៅ